សេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងយុត្តិធម៌អ្នកនាំពាក្យក្រសួងយុត្តិធម៌មានកិត្តិយសសូមជម្រាបជូនសាធារណជនជាតិនិងអន្តរជាតិមេត្តាជ្រាបថាកន្លងទៅថ្មីៗនេះមានក្រុមប្រឆាំងជ្រុលនិយមនៅក្រៅប្រទេសមួយចំនួនបានបំភ្លៃការពិតពាក់ព័ន្ធនឹងគម្រោងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមដោយបានចោទប្រកាន់មូលបង្កាច់លើរាជរដ្ឋាភិបាលថាបានកាត់ដីចំនួន4ខេត្តឲ្យទៅបរទេសឬធ្វើឲ្យបាត់បង់អធិបតេយ្យលើខេត្តអេសានទាំង4នៅក្នុងគម្រោងអភិវឌ្ឍត្រីកោណកម្ពុជាឡាវវៀតណាមក្រុមប្រឆាំងក៏បានប្រើប្រាស់ការចោទប្រកាន់ដោយបំភ្លៃការពិតនេះធ្វើសកម្មភាពអំពាវនាវបំផុសបំផុលញុះញង់និងអូសទាញប្រជាពលរដ្ឋស្លូតត្រង់ក្នុងស្រុកឲ្យធ្វើបាតុកម្មប្រឆាំងនឹងគម្រោងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមអ្នកនាំពាក្យក្រសួងយុត្តិធម៌សូមបញ្ជាក់ជូនថាក្រសួងយុត្តិធម៌បានតាមដានករណីនេះដោយយកចិត្តទុកដាក់និងចុងក្រោយនេះសមត្ថកិច្ចអនុវត្តច្បាប់របស់កម្ពុជាក្តាប់បានយ៉ាងច្បាស់លាស់នៅភ័ស្តុតាងដែលបង្ហាញថាផែនការអូសទាញប្រមូលប្រជាជនក្នុងស្រុកដើម្បីធ្វើបាតុកម្មប្រឆាំងនឹងគម្រោងកិច្ចសហប្រតិបត្តិការអភិវឌ្ឍតំបន់ត្រីកោណកម្ពុជាឡាវវៀតណាមពុំមែនធ្វើឡើងដើម្បីជាការសម្ដែងមតិតាមច្បាប់នោះទេប៉ុន្តែគឺជាផែនការប៉ុនប៉ងធ្វើបដិវត្តន៍ពណ៌ដើម្បីផ្ដួលរំលំរាជរដ្ឋាភិបាលតាមរយៈការប្រើប្រាស់នូវវិធីញុះញង់អុចអាលបំផុសបំផុលនិងការប្រើឧបាយកលនយោបាយបោកបញ្ឆោតអូសទាញប្រមូលកម្លាំងប្រជាជនស្លូតត្រង់ឲ្យធ្វើបាតុកម្មបះបោផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់របស់កម្ពុជាសកម្មភាពជុំវិញផែនការនេះគឺជាអំពើវិធាំងសនាដែលជាឧក្រិដ្ឋកម្មធ្ងន់ធ្ងរបំផុតប៉ះពាល់ដល់សន្តិសុខនៃរដ្ឋដែលអ្នកនាំពាក្យក្រសួងយុត្តិធម៌សូមជម្រាបជូនអំពីទិដ្ឋភាពច្បាប់ដែលត្រូវអនុវត្តចំពោះករណីផែនការបដិវត្តពណ៌ខាងលើជាពិសេសចំពោះមេខ្លោងដឹកនាំអនុវត្តផែនការនេះដូចតទៅទី1ការប៉ុនប៉ងផ្ដួលរំលំរាជរដ្ឋាភិបាលដើម្បីដណ្ដើមអំណាចតាមមធ្យោបាយក្រៅពីការបោះឆ្នោតតាមគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យសេរីពហុបកដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលរបស់ជាតិនិងច្បាប់ជាធរមាននៃព្រះរាជាណាចក្រកម្ពុជាគឺជាបទឧក្រិដ្ឋកម្មធ្ងន់ធ្ងរដែលត្រូវផ្ដន្ទាទោសក្រោមបទល្មើសឧបឃាតតាមបញ្ញត្តិមាត្រា451និងមាត្រា452នៃក្រមព្រហ្មទណ្ឌដោយដាក់ពន្ធនាគារពី15ឆ្នាំទៅ30ឆ្នាំហើយប្រសិនបើជនល្មើសជាអ្នករាជការសាធារណៈទោសសម្រាប់បទល្មើសឧបឃាតនេះត្រូវជាប់ពន្ធនាគារអស់មួយជីវិតទី2ចំពោះរាល់បុគ្គលទាំងឡាយណាដែលចូលរួមនៅក្នុងគម្រោងនេះត្រូវជាប់ទោសពីបទល្មើសរួមគំនិតក្បត់ដែលជាបទឧក្រិដ្ឋមានចែងផ្ដន្ទាទោសតាមបញ្ញត្តិមាត្រា453នៃក្រមព្រហ្មទណ្ឌដោយដាក់ពន្ធនាគារពី5ឆ្នាំទៅ10ឆ្នាំហើយទោសនេះត្រូវបន្ថែមស្ថានទម្ងន់ទោសដាក់ពន្ធនាគារពី10ឆ្នាំទៅ20ឆ្នាំប្រសិនបើជនល្មើសគឺជាអ្នករាជការសាធារណៈដោយឡែកចំពោះបុគ្គលណាដែលបានចូលរួមក្នុងអំពើរួមគំនិតក្បត់ខាងលើហើយបុគ្គលនោះបានសារភាពចំពោះមុខអាជ្ញាធរមានសមត្ថកិច្ចនិងសហការឈានទៅបង្ក្រាបបទល្មើសនេះនឹងត្រូវទទួលបានការលើកលែងឲ្យរួចផុតពីការទទួលទោស
ដោយអនុលោមតាមបញ្ញត្តិមាត្រា454នៃក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាទី3ផែនការនៃការប្រឆាំងនឹងសន្តិសុខជាតិខាងលើមិនត្រឹមតែខុសទៅនឹងក្រមព្រហ្មទណ្ឌនៃព្រះរាជាណាចក្រកម្ពុជាប៉ុណ្ណោះទេប៉ុន្តែក៏អាចខុសផងដែរទៅនឹងច្បាប់ស្ដីពីការប្រឆាំងនឹងភេរវកម្មនិងបទបញ្ញត្តិជាធរមានអាស្រ័យទៅតាមករណីប្រព្រឹត្តជាក់ស្ដែងនីមួយនីមួយផ្អែកលើមូលដ្ឋានផ្លូវច្បាប់នៃព្រះរាជាណាចក្រកម្ពុជាខាងលើអ្នកនាំពាក្យក្រសួងយុត្តិធម៌ស្នើសុំដល់កងកម្លាំងមានសមត្ថកិច្ចពាក់ព័ន្ធទាំងអស់សូមចាត់វិធានការឲ្យបានម៉ឺងម៉ាត់បំផុតនិងតឹងរឹងបំផុតចំពោះឧក្រិដ្ឋកម្មប្រឆាំងនឹងសន្តិសុខនៃរដ្ឋខាងលើដើម្បីធានាការពារនិងថែរក្សាសន្តិសុខជាតិស្ថិរភាពសង្គមនិងវិបុលភាពរបស់ប្រទេសជាតិដោយដាច់ខាតមិនត្រូវអនុញ្ញាតឲ្យកម្លាំងនៃក្រមនយោបាយជ្រុលនិយមណាមួយមកបំផ្លាញសន្តិភាពរបស់ប្រទេសជាតិនិងសេចក្តីសុខសាន្តរបស់ប្រជាជនកម្ពុជាឡើយអ្នកនាំពាក្យក្រសួងយុត្តិធម៌ក៏សូមឆ្លៀតយកឱកាសនេះអំពាវនាវជូនដល់ជនរួមជាតិសូមកុំចាញ់ឧបាយកលបោកបញ្ឆោតរបស់មេខ្លោងនៃចលនាបដិវត្តពណ៌ដែលជាឧក្រិដ្ឋជនប្រឆាំងនឹងសន្តិសុខជាតិដែលអាចនាំឲ្យខ្លួនជាប់ពាក់ព័ន្ធនឹងអំពើរួមគំនិតក្បត់ដែលត្រូវមានទោសធ្ងន់ធ្ងរតាមច្បាប់និងសូមចូលរួមប្រឆាំងឧក្រិដ្ឋកម្មបំផ្លិចបំផ្លាញជាតិខាងលើនេះដើម្បីចូលរួមចំណែកជាមួយរាជរដ្ឋាភិបាលនិងអាជ្ញាធរមានសមត្ថកិច្ចក្នុងការថែរក្សាសុខសន្តិភាពស្ថិរភាពសង្គមនិងសេចក្តីសុខរួមរបស់ប្រជាជនកម្ពុជានៅទូទាំងប្រទេសជាពិសេសសហការរាយការណ៍អំពីផែនការក្បត់ខាងលើនិងមុខសញ្ញាពាក់ព័ន្ធជូនទៅអាជ្ញាធរមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ដើម្បីឈានទៅចាត់វិធានការច្បាប់ឲ្យមានប្រសិទ្ធភាពថ្ងៃអង្គារ9កើតខែស្រាប់ឆ្នាំរោងឆស័កពុទ្ធសករាជ2568រាជធានីភ្នំពេញថ្ងៃទី13ខែសីហាឆ្នាំ2024អ្នកនាំពាក្យក្រសួងយុត្តិធម៌